អតើស៊ីវីលីកសម្រាប់ការប្រកួតតើស៊ីវីលីកបងពួកខ្ញុំតាំងចិត្តរួចរាល់ហើយបងដោយសារតាយើងប្រកួតថ្ងៃនេះគឺដើម្បីយកកៅអីហ្នឹងទៅប្រកួតស៊ីវីលីកដោយសារតាយើងចង់ដឹងសមត្ថភាពរបស់ប្រទេសឥណ្ឌូប្រទេសថៃហើយនិងហ្វីលីពីនចង់ដឹងថាពួកគាត់បច្ចេកទេសពួកគាត់ដើរដល់ណាហើយខ្លាំងប៉ុណ្ណាមានបច្ចេកទេសអីថ្មីខ្លះអញ្ចឹងហើយទោះយើងទៅចាញ់ឬឈ្នះมันសំខាន់ទេបងសំខាន់យើងបានទៅចូលរួម4ប្រទេសហ្នឹងដែលខ្លាំងខ្លាំងទេណាអញ្ចឹងហើយយើងត្រៀមការប្រកួតឧទាហរណ៍ថាយើងទៅសាហ្នឹងយើងស្ទើរត្រង់ការចាប់ស្វីឬក៏អីយ៉ាងម៉េចអញ្ចឹងទៅយើងត្រឡប់មកខ្មែរយើងវិញយើងខំប្រឹងអាហ្នឹងខានដើម្បីទុកលេង SEA Games នៅប្រទេសថៃបងការប្រកួតយ៉ាងពេល4ឆ្នាំនេះយើងជួប4ប្រទេសមកឃើញថាធ្វើការធំមែនទេបាទបងចំណាប់អារម្មណ៍ពួកខ្ញុំអាចថាវារៀងហត់នឿយបន្តិចក៏ប៉ុន្តែពួកយើងធ្លាប់តែមុននឹងប្រកួតយើងដឹងថាប្រកាសជាការប្រកួត4ថ្ងៃជាប់គ្នារហូតអញ្ចឹងបងដូចថ្ងៃហ្នឹងអញ្ចឹងប្រកួតព្រឹកហើយប្រកួតល្ងាចទៀតអញ្ចឹងហើយលោកគ្រូលីជុនលីក៏គាត់បានវឹកហាត់យើងឲ្យតាមម៉ោងកម្មវិធីប្រកួតពេលវេលាប្រកួតរួចសាច់បងអញ្ចឹងអាចថាវារៀងអស់កម្លាំងខ្លះដែរបងបាទហើយសម្រាប់ការត្រៀមខ្លួនយើងទទួលបានអីទៅកាន់ស៊ីវិលឆ្នាំ2025បាទសម្រាប់នេះការត្រៀមខ្លួនទៅស៊ីវិលឆ្នាំបងអូទៅស៊ីវិលសម្រាប់ការប្រកួតទៅស៊ីវិលបងពួកខ្ញុំតាំងចិត្តរួចរាល់ហើយបងដោយសារតាយើងប្រកួតថ្ងៃនេះគឺដើម្បីយកកៅអីហ្នឹងទៅប្រកួតស៊ីវិលដោយសារតាយើងចង់ដឹងសមត្ថភាពរបស់ប្រទេសឥណ្ឌូប្រទេសថៃហើយនិងហ្វីលីពីនចង់ដឹងថាពួកគាត់បច្ចេកទេសពួកគាត់ដើរដល់ណាហើយខ្លាំងប៉ុណ្ណាមានបច្ចេកទេសអីថ្មីខ្លះអញ្ចឹងហើយទោះយើងទៅចាញ់ឬឈ្នះมันសំខាន់ទេបងសំខាន់យើងបានទៅចូលរួម4ប្រទេសហ្នឹងដែលខ្លាំងខ្លាំងទេណាអញ្ចឹងហើយយើងត្រៀមការប្រកួតឧទាហរណ៍ថាយើងទៅសាហ្នឹងយើងស្ទើរត្រង់ការចាប់ស្វីឬក៏អីយ៉ាងម៉េចអញ្ចឹងទៅយើងត្រឡប់មកខ្មែរយើងវិញយើងខំប្រឹងអាហ្នឹងខានដើម្បីទុកលេង SEA Games នៅប្រទេសថៃបងអាចថា4ប្រទេសទី3ប្រទេសដែលយើងជួបនៅទីមួយនេះយើងជាក្រុមមួយដែលជាឯកថាខ្លាំងហើយបាទហើយសម្រាប់ក្រុមដែលស៊ីវិលនៅឆ្នាំ2018ហ្នឹងគឺជាក្រុមដែលខ្លាំងខ្លាំងបាទបាទបាទបងបាទនិយាយពីក្រុមពួកគាត់តិចនេះថាក្រុមមួយណាដែលយើងគិតថាតើប្រសិទ្ធភាពស្រីបើតាមខ្ញុំឃើញឥឡូវឃើញថៃគាត់ឡើងទឹកដៃមែនតើបងគាត់ស៊ីដល់ឥណ្ឌូនេស៊ី 3-0 CA អញ្ចឹងបងចឹងហើយឧបសគ្គសម្រាប់យើងមានតែ2ប្រទេសហ្នឹងទេថៃហើយនឹងឥណ្ឌូនេស៊ីសម្រាប់ហ្វីលីពីនយើងមិនបារម្ភអីណាស់ណាទេរបៀបថាគូហ្នឹងអាចបដោះផ្សងគ្នាទៅវិញទៅមកបានអញ្ចឹងបងមិនតឹងខ្លាំងណាស់អញ្ចឹងហ្នឹងហើយបងអាចថាការប្រកួតកន្លងមករយៈពេល4ថ្ងៃនេះយើងធ្វើបានដល់ជាឈ្នះគ្រប់ការប្រកួតប៉ុន្តែយើងនឹងតែមានប្លត់ចាញ់មកប្រកួតចាញ់មួយសេចមួយសេចដូចនេះអាចនិយាយពីស្ថានភាពក្រុមហេតុអីបានយើងមានការប្រកួតឬក៏យ៉ាងណាអាចថាពេលចូលដំបូងទៅដូចពួកយើងលេងប្រកួតជាមួយម៉ាឡេស៊ីជើងទី1អញ្ចឹងបងពេលយើងចូលទៅដំបូងទៅយើងដូចអារម្មណ៍យើងពីមុនយើងធ្លាប់គិតថាយើងធ្លាប់ចាញ់គេយើងចាញ់គេរហូតអញ្ចឹងហ៎បងដល់ពេលចូលលេងទៅនេះមានអារម្មណ៍ថាដូចអត់ទាន់ត្រូវគ្នាដូចអត់ទាន់ថា6នាក់ហ្នឹងទៅតែ1អញ្ចឹងហ៎បងដល់ពេលហើយក៏អាចថាបានបងប្អូនប្រជាជនគាត់គោះដៃហូគ្រប់ត្រទៅពួកយើងក៏ប្រឹងព្យាយាមបញ្ចូលគ្នាដើម្បីយកឈ្នះគេ3សេចចុងក្រោយវិញអញ្ចឹងហ៎បងអរគុណបងអរគុណមានពីអីខ្លាំងទៅកាន់ថានាំដូចជាអ្នកនាំដោសម្រាប់ការរៀបចំពានរង្វាន់នេះហើយឃើញថាមានការគ្រប់គ្រងមែនទេបាទជាចុងក្រោយខ្ញុំបាទសូមតំណាងឲ្យក្រុមបាល់ទះជម្រើសជាតិកម្ពុជាយើងទាំងអស់សូមថ្លែងអំណរគុណខ្លាំងមែនទែនយ៉ាងជ្រាលជ្រៅដល់ថ្នាក់ដឹកនាំ
ខាងសហព័ន្ធក៏ដូចជាខាងក្រុមហ៊ុនឯកជនខ្មែរ Beverage ហើយមួយទៀតគឺអរគុណដល់បងប្អូនប្រជាពលរដ្ឋរបស់ប្រទេសកម្ពុជាយើងដែលបានមកចូលរួមគាំទ្រស្រែកហោទះដៃគោកជ្រៀវឲ្យខ្លាំងមែនទែនបងអញ្ចឹងហើយមានអារម្មណ៍ថាពួកខ្ញុំ6នាក់នៅក្នុងទីលានមានពួកគាត់មកមួយទៀតដូច7នាក់នៅក្នុងទីលានអញ្ចឹងអញ្ចឹងយើងមានព្រៀបលើគេហើយបងហ្នឹងហើយអរគុណខ្លាំងមែនទែនបងហើយមួយទៀតក៏អរគុណដល់មិត្តរួមក្រុមរបស់ខ្ញុំដែលថ្ងៃហ្នឹងគាត់នៅតែបន្តធ្វើបានល្អសម្រាប់ការប្រកួតផ្នែកក្រត់ចុងក្រោយមួយនេះផងដែរបងបាទអរគុណច្រើនបងប្អូនអ្នកបាទអរគុណ